មានអ្នកសាងគនិច្បាអាសួស្តីទាំងអស់គ្នាតែយើងទៅមួយទៀតទៅវីដេអូបន្តទៀតនៅមេរៀនទី14បឿនពោភាគ2ណាមានអនុនិហុងកអ៊ីជីដៃជឺយ៉ងខបឿនពោនេះអូខេតាទៅអស់គ្នាវីដេអូទី1យើងបានប្រវាយកិយាស័ព្ទទៅជា3ក្រុមហើយយក3ក្រុមហ្នឹងជាមូលដ្ឋានណាមកបំបែកទៅជាតម្រងផ្សេងផ្សេងទៀតណាលើកទី1ណាជំហានទី1តម្រងទី1នោះគឺតម្រងតេតេខេណាតម្រងតេខេអូខេអញ្ចឹងសូមរំលឹកបន្តិចឡើងវិញណាតេខេក្រុមទី1ក្រុមទី2ក្រុមទី3ណាអូខេក្រុមទី1ណាកិយាស័ព្ទក្រុមទី1គឺវាមានជាកិយាស័ព្ទដែលនៅណាដែលតម្រងដើមម៉ាស់វាហ្នឹងនៅពីមុខម៉ាស់មានអសរ2ឡើងទៅចេះនៅពីមុខវាមានអសរដែលនេះនៅពីមុខម៉ាស់ហ្នឹងអសរដែលនៅមុខម៉ាស់អាចុងក្រោយនៃកិយាស័ព្ទដែលបញ្ចប់គេហៅថាអសរដែលបញ្ចប់ក្រោយគេនៅមុខម៉ាស់ហ្នឹងវាស្ថិតក្នុងជួរ x ហើយមុខម៉ាស់ហ្នឹងវាមាន2អសរឡើងទៅអូខេឧទាហរណ៍ថាណាវាបញ្ចប់ក្នុងជួរ x ជួរ x មានន័យខ្លះដូចជា x ណា x a e u l នោះមាន x 1ខ x q q នោះមាន x 1ណា x k c c n m h m r អីជាដើមអូខេអញ្ចឹងកិយាស័ព្ទក្រុមទី1គឺកិយាស័ព្ទដែរណាកិយាស័ព្ទដែរនេះកិយាស័ព្ទដើមរបស់វាហ្នឹងណានៅពីមុខម៉ាស់នៅពីមុខម៉ាស់តម្រងដើមហ្នឹងគឺជាអសរដែលស្ថិតនៅក្នុងជួរ x ហើយវាមាន2តួអសរឡើងទៅ2តួអសរឡើងទៅពីមុខម៉ាស់ហ្នឹងណាអូខេហើយតាមប្រភេទអសរការបំបែកក្បួននៃការបំបែកគឺខុសគ្នាអូខេតេខេហ្នឹងគឺក្រុមទី1ពិបាកជាងគេប៉ុន្តែចេះតេខេក្រុមទី1ហើយគឺទៅទាំងអស់អាក្រោយក្រោយគឺងាយងាយទេអញ្ចឹងយកអាពិបាកដាក់មុនគេក្រុមទី1ឯងក្រុមទី2ទី3អត់បញ្ហាអញ្ចឹងមានអ្នកសាងខំប្រឹងប្រែងចាំពីទៅចាំណាឡើយនេះណាអញ្ចឹងនៅមុខម៉ាស់នេះមុខម៉ាស់សើហ្នឹងបើសិនជាអសរជួរ x ដែលមាន x ឈីរីហ្នឹងយើងបដូរវាទៅជាស្មោសើហើយបុកតេមកណាទី2បើសិនជានៅមុខម៉ាស់ហ្នឹងជាអសរមីប៊ីឬក៏នេះយើងដូរវាទៅជា n ហើយយើងដាក់ដេណាគេទី3ណាខីដូរទៅជា x ហើយថែមតេណាទី4បើសិនជាវាហ្គីវិញហ្គីវិញដូរទៅជា x តែយើងដាក់ដេអូខេទី5បើសិនជាស៊ីម៉ាស់ណានេះមកស៊ីហើយថែមម៉ាស់ណាអសរស៊ីសាស៊ីគឺអត់ធ្វើអីទាំងអស់បូកតាម៉ាស់បូកតាតេមកចាប់ហើយអូខេអញ្ចឹងយើងមើលណាសន្សេទៅប្រខែប្រខែពីព្រោះយើងរៀនវាហើយណាខៃរីម៉ាស់ទៅជាខៃតេណាត្រឡប់ទៅវិញអូខេខៃម៉ាស់ខាត់តេអូខេម៉ាឈីម៉ាស់ទៅជាម៉ាត់តេណាណូមីម៉ាស់មីទៅជាណុនណាមីទៅជាអឺនណាណូមីម៉ាស់ទៅជាណុនដេណាយោមីម៉ាស់យុនដេណាខាក់គីម៉ាស់ខៃតេអ៊ីសូគីម៉ាស់ទៅអ៊ីសូអ៊ីដេណាខាស៊ីម៉ាស់ទៅខាស៊ីតេអូខេត្រឡប់ទៅវិញត្រឡប់ទៅវិញទិញរងចាំរងចាំផឹកយោមីម៉ាស់អានណាខាគីម៉ាស់សរសេរទៅជាសរសេរណាអ៊ីសូគីម៉ាស់ប្រញាប់ណាខាស៊ីម៉ាស់ខ្ចីទេខាស៊ីម៉ាស់ប្រតអោខ្ចីណាខាស៊ីម៉ាស់អោខ្ចីអូខេអញ្ចឹងកិយាស័ព្ទដើម
mask គេនៅពេលដែលយើងប្របែកទៅជាទម្រង់ពាក្យគេវាដូរតែទម្រង់ប៉ុន្តែអត្ថន័យនៅដដែលណាអូខេហើយគេយកវាទៅប្រើក្នុងទម្រង់ណា sentence pattern ផ្សេងផ្សេងអូខេអញ្ចឹងជាការរំលឹកឡើងវិញទេអត់ពយល់ច្រើនទេសរសេរទៅមុខទៀតបើអត់ច្បាស់ទៅមេរៀនមុខណាទៅវីដេអូទី1ក្រុមទី2ក្រុមទី2ងាយស្រួលទេគឺកិរិយាសព្ទក្រុមទី2គឺជាកិរិយាសព្ទទាំងឡាយណាដែរមាន2យ៉ាងណាអូខេទី1គឺនៅមុខម៉ាស់មានតែមួយតួអក្សរទោះជាសំឡេងអីក៏ដោយយើងអាចចាត់ទុកថាក្រុមទី2បានអូខេទី2បើសិនជាករណីមានលើសពីមួយតួអក្សរណាបើលើសពីមួយតួអក្សរហើយណាលើសពីមួយតួអក្សរយើងត្រូវមើលថានៅមុខម៉ាស់មានជួរអេអត់ណាជួរអេបើសិនជាវាមានជួរអេទោះបី1តួអក្សរក៏ដោយ2ក៏ដោយប៉ុន្មានក៏ដោយវាជាក្រុមទី2អូខេចំណាំប៉ុណ្ណឹងបើស្គាល់វាថាជាក្រុមទី2ហើយនៅពេលដែលយើងចង់បំបែកវាទៅជាតិខេយើងគ្រាន់តែលុបម៉ាស់ចេញដាក់តិមកចប់ហើយអូខេណេម៉ាស់ណេណេតិមីម៉ាស់មីតិណេអូខេថាបេម៉ាស់ទៅជាថាបេតិណេគេងគេងមើលមើលញ៉ាំញ៉ាំអូខេសាន់ណេក្រុមណេក្រុមសាន់ណេក្រុមសាន់ក្រុមទី3ក្រុមទី3វិញគឺយើងចាំទៅលើកិច្ចសព្ទ2ទី1គឺពាក្យថាស៊ីម៉ាស់ហើយនឹងពាក្យថាគីម៉ាស់ណេស៊ីម៉ាស់បែរតែធ្វើគីម៉ាស់ប្រែថាម៉ៅណាស៊ីម៉ាស់ប្រែធ្វើគីម៉ាស់ប្រែថាម៉ៅគីម៉ាស់មាន2ប្រភេទណាមាន2កិរិយាសព្ទណាកិរិយាសព្ទគីម៉ាស់នេះប្រែថាម៉ៅមានកិរិយាសព្ទមួយទៀតណាដែលអានគីម៉ាស់ដែរប៉ុន្តែវាជាក្រុមទី2ដោយសារនៅមុខម៉ាស់មានតែមួយតួអក្សរប៉ុន្តែគីម៉ាស់នេះទោះបីមានតែមួយតួអក្សរក៏ដោយប៉ុន្តែគេកំណត់វាឲ្យចូលទៅក្នុងក្រុមទី3អូខេអញ្ចឹងស៊ីម៉ាស់ហើយគីម៉ាស់មាន2កិរិយាសព្ទនេះបូកជាមួយកិរិយាសព្ទទាំងឡាយណាដែលបញ្ចប់ទៅដោយស៊ីម៉ាស់ហើយនឹងបញ្ចប់ទៅដោយគីម៉ាស់ដែលមុខគីម៉ាស់ហើយនឹងស៊ីម៉ាស់នឹងមាន3តួអក្សរយ៉ាងតិចអូខេអូខេអញ្ចឹងរបៀបនៃការបំបែកវាពីទម្រង់ដើមទៅជាទម្រង់តិខេមិនបាច់ធ្វើអីទាំងអស់ដូចទៅនឹងក្រុមទី2ដែរយើងបូកតិចាប់ជាការស្រេចអូខេអញ្ចឹងឧទាហរណ៍ថាពាក្យថាស៊ីម៉ាស់ណាបូកណាដូរទៅជាស៊ីតិបេងជូស៊ីម៉ាស់ទៅជាបេងជូស៊ីតេណេសេរេតេគីម៉ាស់ទៅជាសេរេតេគីតេអូខេចាំធ្វើធ្វើរៀនរៀននាំមកហើយនឹងនាំមកដូចគ្នាអូខេអញ្ចឹងការបំបែកសរសេររំលឹកប៉ុណ្ណឹងហើយយើងចូលទៅចំណុចថ្មីទៀតអូខេថ្ងៃនេះយើងចូលទៅចំណុចទី4នៅពេលដែលយើងបំបែកតិខេបានយើងយកតិខេទៅប្រើអូខេតើយើងប្រើបានប្រមាណទម្រង់ថ្ងៃនេះគ្រាន់តែយកមកប្រើលេង1 2 3មើលណាអូខេហើយទម្រង់ប្រយោគក្រោយក្រោយទៀតចាំយើងរៀនថែទៀតណាអូខេអញ្ចឹងយើងយកមកបំបែកណាបែកតិខេយកមកប្រើលេងសិនមិនស្អីអានប្រយោគនេះយើងដាក់អង់គ្លេសអានតិចទៅណាដាក់អង់គ្លេសអានតិចអូខេមានថារៀនអង់គ្លេសតិចទៅ This sentence pattern is used to ask, instruct or encourage the listener to do something ណាគឺថាតម្រង់តិគឺដាស័យណា Verb យើងយកតម្រង់តិខេមកបូកនឹងគឺដាស័យណាតិគឺដាស័យណែតម្រងនេះយើងប្រើសម្រាប់ស្នើសុំសម្រាប់ណែនាំបញ្ជាណាណែនាំឲ្យធ្វើអីមួយណែឬក៏លើកទឹកចិត្តទៅកាន់អ្នកដែលយើងនិយាយទៅកាន់អ្នកស្ដាប់ទៅកាន់អ្នកស្ដាប់អ្នកដែលយើងនិយាយទៅកាន់ហ្នឹងឯងអូខេថាសូមឲ្យធ្វើអ្វីមួយសូមឲ្យអ្វីខ្ញុំមួយស្នើសុំឬក៏បញ្ជាក៏មានដែរណាអូខេឧទាហរណ៍ថាណែដូរស៊ីមេតិកក្រដាសໃສណែសូមបិទទ្វារណែយើងមើលទៅសូមបិទទ្វារដូចជាស្នើផងលក្ខណៈជាបញ្ជាផងណាអញ្ចឹងអូខេពេលខ្លះមានអត្ថន័យជាការបញ្ជាលក្ខណៈមានអត្ថន័យជាការស្នើសុំណា
អូខេស្នើសុំអ្នកខ្លះខ្លះមានអត្តន័យថាលើកទឹកចិត្តកម្មបត្តិក៏ដាស់ໃສសុំខំប្រឹងប្រែងឡើងខំប្រឹងប្រែងឡើងអូខេយើងចំណាំបន្តិច for instruction cannot use to superior ណាវាមានអត្តន័យពេលខ្លះយើងប្រើសម្រាប់ស្នើសុំពេលខ្លះយើងប្រើសម្រាប់ណែនាំបញ្ជាណាពេលខ្លះយើងប្រើសម្រាប់លើកទឹកចិត្តប៉ុន្តែក្នុងអត្តន័យមួយដែលថាលក្ខណៈបញ្ជាណាលក្ខណៈបញ្ជាវិញគឺដាស់ໃສយើងមិនត្រូវប្រើទេណាថាបើសិនបញ្ជាអាចប្រើបានចំពោះអ្នកដែលធម្មតាស្មើភាពគ្នាអាយុភាពប្រហែលគ្នាយើងស្គាល់គ្នាទៅមិត្តភក្តិប៉ុន្តែចំពោះមេរបស់យើងឬអតិថិជនឬក៏អ្នកដែលមានឋានៈអាយុខ្ពស់ជាងយើងយើងមិនណាគេមិនណែនាំឲ្យប្រើពាក្យក្រដាស័យទៅបញ្ជាគេទេអូខេយើងប្រើទម្រង់ផ្សេងណាអូខេអញ្ចឹងយើងយកពាក្យក្រដាស័យមកប្រើមើលអ៊ីជីបាំងណាសឺមីម៉ាសែនណាសឺមីសឺមីម៉ាសែនណាសឺមីម៉ាសែនがこの漢字ណាの読み方皆さん like like នេះអានថាកតៈឬក៏អានថាហោមធ្យោបាយឬក៏របៀបរបបណាឬក៏របៀបអូខេ読みますមកពីពាក្យ読み方មកពាក្យថា読みますបូកនឹងកតៈបូកនឹងកតៈ読み方របៀបណារបៀបអានណាថាបិកតៈរបៀបញ៉ាំអូខេអូអូ教えてください som pra អូខេសឺមីម៉ាសែនがすみませんがメンツミマセンね皆さんពាក្យថាកពីមុនយើងធ្លាប់រៀនកដាក់នៅពាក្យកណ្ដាលប្រយោគនៅចុងប្រយោគណាមួយបែរថាប៉ុន្តែនេះអាកន្លែងនេះสมีมาเซนតាសេងកហ្នឹងយើងប្រើអសុំអធិស្ឋានសុំតោបន្តិចប្រើនៅពេលដែលយើងចង់ពឹងអ្នកណាម្នាក់ឲ្យធ្វើអ្វីមួយខ្មែរយើងដូចគ្នាណាសុំតោសុំជួយធ្វើអានេះបន្តិចសុំជួយធ្វើអានោះបន្តិចយើងអាចប្រើបានណាสมีมาเซนកណាすみませんが、この漢字の読み方を教えてください。そうまちえすらい、そんと、ね、そうんぷらん、教えて、教えます。ね、教えて、教えます。教えます、ちくろんりまん、ちくろんりぴ、教えます。なんもまめん、え、じゃんじゃんたいむてま、教えて。まいてちてけ、はい、ぼくぬんください。ばいか、そうん、ね、そうん、さあ、そうん、おちえちゅうい、ね、け。そうんぷらん、ね、ろびぴぴん、ね、ろびぴん、漢字に、ね、この漢字。សូមប្រាប់របៀបអាននឹងតិចមកអាចនឹងតិចមកអូខេនេះបងខូខូនីជឺសោតណាម៉ាអេអូខៃតិក្រាសៃនេះណែនាំឲ្យទៅសេណាខូខូនីជឺសោតណាម៉ាអេអូខៃតិក្រាសៃសូមសរសេរឈ្មោះហើយនឹងអាស័យដ្ឋានណានៅទីនេះណាខូខូសាមងហ្សេហ៊ីអាសូប៊ីនីគីតិក្រាសៃហ្សេហ៊ីអាសូប៊ីនីគីតេください。ซอมね、ซอม。遊びに来ます。皆さん、遊びに来ます。来ます。ទៅជាគីតេ。គីតេください。មកគីមាស់ក្រុមទី3ね、គីមាស់ទៅទៅជាគីតេ、គីតេください。ซอมមកね。ซอมមកលេងកំខាន。សេហ៊ី。ซอมមកលេងកំខាន。អូខេ。ប៉ុណ្ណឹងចំណាំね。When used to ask listener to do something ね。ពេលដែលយើងね、ចង់សុំអ្នកណាម្នាក់ឲ្យណាចង់សុំដៃគូឬក៏អ្នកស្ដាប់ពាក្យដែលយើងនិយាយទៅកាន់ឲ្យធ្វើអ្វីមួយពាក្យថាすみませんがすみませんが is often added before verb take បូកជាមួយនឹងក្រដាស័យ is as in one អញ្ចឹងពេលដែលយើងប្រើអ្នកណាម្នាក់យើងស្នើសុំអ្នកណាម្នាក់ឲ្យជួយធ្វើអ្វីអឺស្នើសុំអ្នកស្ដាប់ឬក៏ដៃគូដែលយើងនិយាយទៅកាន់ឲ្យជួយធ្វើអ្វីមួយឲ្យយើង
ពាក្យថាសមីម៉ាសេងកនឹងគឺត្រូវបានគេបូកពីមុខណាពាក្យពីមុខគេសັບតិកដាស័យជាញឹកញាប់ដូចទៅនឹងសនុទី1ដែរណាដូចទៅនឹងអាឧទាហរណ៍ទី1ហ្នឹងគេប្រើពាក្យសមីម៉ាសេងកគេចានប្រើហ្នឹង This expression is politer than only saying តិកដាស័យនៅពេលដែលយើងដាក់ពាក្យថាតិកណាសមីម៉ាសេងកទៅយើងធ្វើឲ្យកាន់តែប្រឡាយឡើងយើងសុំគោរពគេមុនកាន់តែសុភាពកាន់តែគួរសមឡើងណាជាជាងការដាក់តិកដាស័យតែឯងឧទាហរណ៍ថាយើងអាចនិយាយអីទាំងអស់យើងអាចប្រើពាក្យថាសមីម៉ាសេងកទេយើងប្រើថា Kono Kanjino Yomi Katao Chi Te Kada Sai ណាអឺសុំប្រាប់របៀបអាន Kanji នេះតិចមើលលក្ខណៈដូចជាបើសិនយើងថាសុំតោះសុំអឺប្រាប់របៀបអាន Kanji នេះតិចមកវាល្អជាងមែនទេសុភាពជាងមែនទេអូខេអញ្ចឹងពេលថាសុំតោសុំជួយប្រាប់នឹងហើយនឹងពេលថាសុំជួយប្រាប់បន្តិចមកអញ្ចឹងវាមានអត្ថន័យខុសគ្នាតទៅនឹងប្រឡាយនេះតទៅនឹងការគូសសំអូខេតទៅទៀតចំណុចទី5យើងរៀនតិកដាស័យហើយនេះតិយកកិច្ចសព្ទតិដែលយើងបាយបានបុកកដាស័យទៅតែថាសូមឲ្យជួយមួយអូខេទី5តិអ៊ីម៉ាសតិបានហើយយើងបំពេញតម្រងតិបានហើយបូកជាមួយនឹងអ៊ីម៉ាសណាបូកជាមួយអ៊ីម៉ាសវាខ្លាចទៅជាចរន្តឬក៏ verb ing ណា verb ing គេថា present continuous ណាប្រែថាកិច្ចសព្ទណាសកម្មភាពកំពុងបន្តប្រែថាភាសាខ្មែរយើងប្រែថាកំពុងធ្វើអ្វីមួយគេអញ្ចឹងយើងអានបន្តិច this sentence pattern indicate that a certain action or motion is in progress ប្រយោគនេះណាតម្រង់ប្រយោគនេះគឺចង្អុលបង្ហាញអំពីសកម្មភាពជាក់ស្ដែងណាមួយឬក៏ស្ថានភាពមួយកំពុងតែដំណើរការកំពុងតែដំណើរការស្ថិតក្នុងស្ថានភាពដំណើរការណាអូខេឧទាហរណ៍ថាមីរ៉ាសាំងវ៉ាអ៊ីម៉ាដេនវ៉ាអូខាគេតេអ៊ីម៉ាសណាមីរ៉ាសាំងវ៉ាអ៊ីម៉ាដេនវ៉ាអូខាគេតេអ៊ីម៉ាសអញ្ចឹងមីរ៉ាសាំងណាឥឡូវមីរ៉ាសាំងអាឡេកាន់ជីនេះអានថាអ៊ីម៉ាទីនស្គាល់ហើយទៅដេនវ៉ាអូខាគេតេអ៊ីម៉ាសខាគេម៉ាសក្រុមទី2ណាកាគីម៉ាក្រុមទី2ចូលទៅជាកាគីតេបូកអ៊ីម៉ាស់ប្រែថាកាគីម៉ាណែដែលមកកាគីម៉ាតេទូសកាគីតេអ៊ីម៉ាស់ប្រែថាកំពុងតែទេអញ្ចឹងស្ថានភាពនោះកំពុងតែប្រព្រឹត្តអញ្ចឹងមីរ៉ាសាំងវ៉ាអ៊ីម៉ាដែលវ៉ាអូកាគីតេអ៊ីម៉ាស់អញ្ចឹងមីរ៉ាសាំងកំពុងតេទូសកជាសកម្មភាពកំពុងតែកើតឡើងនេះបងអ៊ីម៉ាអាមេកាហ្វុតតេអ៊ីម៉ាស់ណែអ៊ីម៉ាអាមេកាហ្វុតតេអ៊ីម៉ាស់អីឡូវមេអាមេភ្លៀងកាហ្វុតេម៉ាភ្លៀងធ្លាក់មានសាំងអាហ្វូរីម៉ាប្រែថាធ្លាក់ភ្លៀងធ្លាក់អាមេកាហ្វូរីម៉ាគឺពុះដុំចូលគ្នាថាភ្លៀងធ្លាក់ដូចគ្នាណាភ្លៀងធ្លាក់ដូចគ្នាអូខេអញ្ចឹងអឺអ៊ីម៉ាអាមេកាហ្វុតេម៉ាអាមេកាហ្វូរីម៉ាប្រែថាភ្លៀងធ្លាក់គេអ៊ីម៉ាអាមេកាហ្វុតេម៉ាអាមេកាហ្វូរីម៉ាអាមេកាហ្វុតេម៉ាឥឡូវហ្វុតេម៉ាស្កាតើមេកំពុងភ្លៀងមែនទេតើកំពុងភ្លៀងមែនទេអូខេហើយហ្វុតេម៉ាយើងថាបើសិនជាយើងដឹងថាអង្គខាងលើជាអាមេនេះអាមេកាហ្វុតេម៉ាស្កាណាតើមេកំពុងតើកំពុងភ្លៀងមែនទេហើយអាមេកាហ្វុតេម៉ាស្កាបានហើយយើងអាចថាហ្វុតេម៉ាស្កាបានដែរណាយើងមិនបាច់ប្រើអាមេឡើងវិញក៏បានដែរគឺមានអត្ថន័យដូចគ្នាហើយហ្វុតេម៉ាស្កាចាណាបាទកំពុងភ្លៀងឬក៏យើងអាចឆ្លៃបដិសេធបានដែរណាអ៊ីយេហ្វុតេអ៊ីម៉ាសែនពេលដែលយើងបំបាយតម្រងតេអ៊ីម៉ាទៅជាបដិសេធគឺយើងបំបាយធម្មតាម៉ាសឹទៅជាម៉ាសែនធម្មតាណាអ៊ីយេ
ធ្វើតេធម្មតាមកអ៊ីម៉ាស់ទៅអ៊ីម៉ាស់សែនទៅចាប់ហើយតេមិនមែនកំពុងលេងទេអូខេអឺទៅមួយទៀតថ្ងៃនេះមានច្រើនចំណុចបន្តែងងាយទេអូខេកិរិយាសព្ទ mass form នេះយើងដូរពីនេះឥឡូវអឺបំភ្លេច tk ចេញនេះ tk យើងរៀនរួចហើយហើយចំណុច3ខាងក្រោមនេះគឺផ្សេងក្រៅពី tk ណាអូខេហើយខ្លីអឺតម្រង់កិរិយាសព្ទ mass form 8ទៅជា masoka maso ហើយថែមខសំនួរណា masoka មានអត្ថន័យថា shall i មែនទេភាសាខ្មែរថាតើខ្ញុំអាចជួយអ្នករឿងអ្វីថាយើងស្នើសុំអ្នកណាម្នាក់ឲ្យយើងជួយអ្វីមួយអ្នកស្នើសុំអ្នកណាម្នាក់ដើម្បីផ្ដល់ជូននៅការជួយទៅអ្នកណាម្នាក់នោះអូខេផ្ដល់ជូននៅជំនួយផ្ដល់ជូននៅអ្វីមួយទៅកាន់គេណាមិនយើងចេះចង់ជួយគេយើងសម្រេចចិត្តចង់ជួយទៅដល់ជួយដោយគ្មានការអនុញ្ញាតទេអញ្ចឹងចង់ជួយក៏ដោយបើគេមិនត្រូវការមិនមែនជារឿងល្អទេណាសួរគេថាគេត្រូវការឲ្យខ្ញុំជួយអត់ណាតែខ្ញុំអាចជួយអ្នកឯងបានអត់ណាអូខេអញ្ចឹងមុននឹងជួយគេទោះបីជាយើងជួយក៏ដោយយើងមិនអាចទៅណាជួយដោយមិនមានការអនុញ្ញាតពីគេអញ្ចឹងយើងត្រូវសុំគេដើម្បីជួយតែខ្ញុំអាចជួយអ្នកទេតើខ្ញុំនឹងធ្វើអីទេណាតើខ្ញុំនឹងធ្វើអីទេអូខេតើខ្ញុំនឹងឲ្យជ័យអ្នកតើខ្ញុំខ្ញុំឲ្យអ្នកឯងជ័យឆាត់ឡទេណាអូខេអញ្ចឹងណាឧទាហរណ៍អ៊ីឈីបាំងអាចតមានសំខាន់ទីនេះអាការុយបូកជាមួយថ្ងៃថ្ងៃអាការុយមានថាថ្ងៃភ្លឺមានថាស្អែកភ្លឺឡើងណាថ្ងៃដែលភ្លឺឡើងគឺស្អែកហ្នឹងឯងអាចតយើងអានថាអាចតណារៀនចាំហើយអាចតមកគីម៉ាសូកាគីម៉ាសូកាអឺស្អែកផងដែរគីម៉ាសូមកពាក្យគីម៉ាសមកគីម៉ាសូកាអឺខ្ញុំមកឡទេនេះអាចតគីម៉ាសូកាណាអាចតគីម៉ាសូកាបាទតើអលែវិតើអ្នកអាចឲ្យខ្ញុំធ្វើអីបានទេឲ្យខ្ញុំមកទេឲ្យខ្ញុំជួយទេសួរគេណាឲ្យខ្ញុំជួយទេណាផ្ដាល់ឲ្យក៏ដោយប៉ុន្តែត្រូវសុំការអនុញ្ញាតពីអ្នកដែលយើងចង់ជួយណាអូខេអាចតាមកគីម៉ាសូកាតើស្អែកឲ្យខ្ញុំមកទេណាឲ្យខ្ញុំមកទេអូខេអេជឺជីនេះគីតេករាសៃមិនថាខាន់ជីអានតាជីណាមកណាអេជឺជីនេះគីតេករាសៃបាទចាមក10សូមអញ្ជើញមកគីម៉ាស់ណាគីតេករាសៃមកវិញគីម៉ាស់មកណាគេអេជឺជីនេះគីតេករាសៃបាទចាមក10សូមអញ្ជើញមកនេះបងមើលសាំងអានេះខាសាគឺឆាន់តើមើលម្ដងចាំហើយណាអញ្ចឹងចាំឲ្យទៅខាសាខាសាអូខាស៊ីម៉ាសូកាខាស៊ីម៉ាសអោជ័យណាប្រឡែនយូឡែនឡែនអោជ័យណាគេខាសាអូខាស៊ីម៉ាសូកាអឺអោខ្ញុំអឺត្រូវការអោខ្ញុំអោជ័យឆាត់ទេណាខាស៊ីម៉ាសូកាខាស៊ីម៉ាយើងអោជ័យត្រូវការអោខ្ញុំអោអ្នកជ័យទេណាខាស៊ីម៉ាសូកាណាត្រូវការអោខ្ញុំខ្ញុំអោជ័យបានទេខ្ញុំអោអ្នកជ័យបានទេអូខេអញ្ចឹងសុំីម៉ាសែនសំតោអូនីងៃស៊ីម៉ាអោសំតោសុំអោជ័យមកអោណាអូនីងៃស៊ីម៉ាអញ្ចឹងអូខេសាំងអឺអេសាំងគិតថានីម៉ូសអោមូឈីម៉ាសូកាអេសាំងឃើញឌីសាំងនឹងដល់កាន់អីវ៉ាន់ទំនងជាធ្ងន់អញ្ចឹងសូគេនីម៉ូស៊ីនេះនីម៉ូស៊ីអីបានណានីម៉ូស៊ីអូមូឈីម៉ាសូកាណាអឺអោខ្ញុំជួយយកឲ្យបានណាមូឈីម៉ាសូកាអោខ្ញុំជួយយកឲ្យបានណាអ៊ីយ៉េគិកូですទេអត់អីទេអត់អីគិកូប្រែគិកូប្រែគ្រប់គ្រាន់ហើយអត់អីទេណាមិនអីទេគិកូមានអត្ថន័យ2យ៉ាងទី1ប្រែថាមិនអីទេគ្រប់គ្រាន់ហើយមែនថាយើងអាចធ្វើបានទី2មូគិកូですណាមានអត្ថន័យមួយទៀតនឹងមានអត្ថន័យថាខ្ញុំឆ្អែតអស់ណា
អានឹងម្យ៉ាងណាអូខេចាំប៉ុន្តែ Keiko មានច្រើនប្រើឆ្អែតហើយណាអអត់អីទេណាបើពាក្យថាឆ្អែតស្អន់ហើយមួយទៀតហ្នឹងគេថាឆ្អែតស្អន់នឹងឯងហើយអញ្ចឹងអូខេអានឹងចាំផ្សេងទៀតអូខេណាណាបាំង sentence ichiga sentence ni យើងធ្លាប់រៀន sentence ichiga sentence ni គេសាប់ត្រូវបានបែងចែកជា2ហើយខណ្ឌទៅដោយកនៅកណ្ដាលប្រែថាប៉ុន្តែប្រែប៉ុន្តែមកខាងមុខល្អខាងក្រោយអាក្រក់បន្ទប់នេះធំប៉ុន្តែណាប៉ុន្តែខាងឌីកូអត់ស្អាតធំប៉ុន្តែងងឹតធំប៉ុន្តែទៅក្រិចអញ្ចឹងទៅឬក៏ក្រិចប៉ុន្តែធំអញ្ចឹងទៅឬក៏ទូចប៉ុន្តែស្អាតកាក់នឹងបែរថាប៉ុន្តែណាយើងធ្លាប់រៀនអញ្ចឹងមកពីមុនណាប៉ុន្តែលើកនេះយើងរៀនកាក់បូកជាមួយនឹងស៊ីសេរេដេសកាហើយនិយាយថាសមីម៉ាសទេកាក់អូខេដែលយើងប្រើជាមួយនឹងប្រយោគខាងលើមិញណាអញ្ចឹងស៊ីសេរីដែលស្ងាស៊ីសេរីមកពីសំតោសមីមេសេម៉ាសវីម៉ាសេងាក់គូខែសំតោដែរយើងប្រើកាក់ហ្នឹងគឺវាស្ដៀងទៅនឹងអាប៉ុន្តែនឹងឯងប៉ុន្តែយើងប្រើវាដើម្បីសម្រាលណាមុននឹងស្នើសុំមុននឹងសួរអ្វីមួយទៅគេយើងប្រើសមីម៉ាសេងាក់ស៊ីសេរីស្កាអូណាម៉ៃសំឧទាហរណ៍ថាស៊ីសេរីដែលស្ងាអូណាម៉ៃបាទណាសូមអធិស្ឋានណាឬក៏សំតោទុកជាមុនណាសមីម៉ាសេងាក់ដើម្បីសម្រាលអ្វីដែលយើងនិយាយទៅកាន់អាចមិនល្អឬអាចធ្ងន់អីចឹងសូមអធិស្ឋានបើសិនជាមានការកុសកងសូមអនុគ្រោះតែខ្ញុំសូមសួរឈ្មោះនេះអីចឹងទៅអញ្ចឹងស៊ីសេរីដែលស្ងាមុននឹងស្នើសុំមុននឹងសួរអីគេយើងស៊ីសេរីស្ងាអីចឹងទៅណាសំតោទុកជាមុនណាណាអូណាម៉ៃបាទណាសំតោសូមឈ្មោះសូមសួរឈ្មោះទីមកអ្នកខ្លះសួរឈ្មោះប្រកាន់ណាប៉ុន្តែយើងសូមតោទុកជាមុនហើយស៊ីសេរីស្ងាអូសំតោអណៃសូមសួរឈ្មោះទីមកណាអូខេសមីម៉ាសេងកដូចគ្នាណាសមីម៉ាសេងកជាអូតតេក្រាសៃមានសាងពាក្យថាតរឹកបែរតែយកឬក៏ហុចណាគេប្រើអំពីយ៉ាងណាសមីម៉ាសេងកអ្នកនៅចិត្តយើងគេនៅចិត្តស្គាល់អត់សូមអធិស្ឋានណាជាអូតតេក្រាសៃសូមហុចអំបិលតិចមកណាសូមហុចបាទប្រើគេអញ្ចឹងសំតោសទុកជាមុនណាសំតោសណ្ដែសូមហុចបាត់មកគេណូតណាសមីម៉ាសេងកអានស៊ីសេរីដេសកនឹងសរសេរពយល់មិនខាងលើហើយណាប្រើដើម្បីសូមអធិស្ឋានឬក៏បង្ហាញនៅការចិត្តគោរពឬក៏បង្ហាញនៅការស្ទាក់ស្ទើរដើម្បីថាយើងមិនចេះតែប្រើគេដោយមិនគ្មានការក្រែងទេអូខេមានសាំង n g verb ណាអូខេនាមមួយហើយដាក់ gạ មក verb កន្លែងនេះគេប្រើក្នុងទម្រង់មួយ when describing a natural phenomenon ណា phenomenon the subject is indicated by gạពេលដែលយើងធ្វើការបកស្រាយណាធ្វើការណារៀបរាប់អំពីធម្មជាតិភ្លៀងរញ្ជួយដីខ្យល់ព្យុះអញ្ចឹងបរិវាស័ព្ទបន្ទាប់វាយើងអត់ប្រើពាក្យថាអុទេគឺបរិវាស័ព្ទរបស់វាគឺប្រើពាក្យបរិស័ព្ទកៈពាក្យថាព្យុះពាក្យថាភ្លៀងណាដែលជាធម្មជាតិណាកិរិយាសព្ទដែលជាអត្តពលធម្មជាតិគឺយើងអត់ប្រើអុទេយើងប្រើកៈណាអាមេកាហ្វូរីម៉ាសណាហ្វូយូអណយូគីកាហ្វូរីម៉ាសអីចឹងទៅណាអូខេអូខេអញ្ចឹងប៉ុណ្ណឹងណាអញ្ចឹងយើងប្រើវកបើសិនជាអវយវៈធម្មជាតិណាដោយសន្តិធ្លាប់ពយល់ថាឲ្យថាបរិវាសកៈទី1ណាតកតងទៅនឹងការកើតឡើងដែលមិនមែនជាឆន្ទៈរបស់អ្នកណាម្នាក់ធម្មជាតិវាកើតឡើងដោយមិនមែនជាឆន្ទៈរបស់អ្នកណាម្នាក់ទេគឺវាកើតឡើងដោយឯងអូខេអញ្ចឹងអ្នកនិយាយឬក៏អ្នកណាម្នាក់
ណាអាចសម្រេចចិត្តឲ្យធ្វើបានយើងប្រែអូណាប៉ុន្តែបើសិនជាវាកើតឡើងដោយឯងវាកើតឡើងដោយរោគអត្តពលណាមួយបានវាកើតឡើងដែលមិនមែនជាការសម្រេចចិត្តរបស់ដែលមិនមែនជាការសម្រេចចិត្តរបស់ប្រធានទេគឺយើងប្រកបរសកៈអូខេចាំមិនសង្ឃក្នុងវីដេអូនេះណាមានអនុនិហងគោជឺដៃជឺយងខៈណាបឿនពោនេះណាសិនសេសូមបញ្ចប់ប៉ុណ្ណឹងខ្លីខ្លីណាអូខេមានសំណួរអាចសួរក្នុងក្រុមបានចាំមិនសង្ឃកំបានិមាសោ